VP.Start មាន solution 3ដែលយើងហៅថា 3D strategy firstly decarbonize secondly to digitize and lastly decentralize Decarbonize យើងធ្វើទៅលើអីខ្លះវាមានការផ្លាស់ប្ដូរទ្រង់ទ្រាយធំថាមពលនឹងកើនឡើងការវិវត្តរបស់ពិភពលោកហ្នឹងគឺមិនដូចបច្ចុប្បន្នទេអ្នកដែលគាត់ពាក់ព័ន្ធជាមួយនឹងវិស័យធម្មពលហ្នឹងគាត់ចាប់ផ្ដើមគិតទៅលើធ្វើយ៉ាងម៉េចឲ្យធម្មពលហ្នឹង stable reliable more sustainable ព្យាយាមបញ្ចុះតម្លៃអគ្គិសនី automatic ពីមួយឆ្នាំទៅមួយឆ្នាំកាន់តែទៀបទៅហើយផ្គត់ផ្គង់បានកាន់តែខ្ពស់ឡើងចំណុចទី2តាក់ទងជាមួយនឹង Digitizeយើងឃើញមានព័ត៌មានដែលតាក់ទងមួយ protection control ដែលយើង work ជាមួយនឹង auto recloser load break switch គឺយើង apply IoT យើងចូលទៅដែលគេហៅថា DOC នេះគឺជាប្រព័ន្ធ remote control ដែលយើងប្រើប្រាស់ភ្ជាប់ជាមួយនឹង mobile app ក៏ដូចជា OPM grid យើងព្យាយាម implement system របស់យើងបញ្ចូលទៅដើម្បី upgrade ទៅលើ infrastructure អគ្គិសនីដែលមានរួចស្រាប់ហើយដោយមិនចាំបាច់ invest ទៅលើការចំណាយហ្នឹងវាខ្ពស់ទេអញ្ចឹងវាជួយកាត់បន្ថយ operation cost មួយចំនួនធំក៏ដូចជាជួយសម្រួលដល់ក្រុមការងារដែលគាត់ចុះទៅផ្ទាល់ហ្នឹងគឺការពារពីសុវត្ថិភាពការអនុវត្តការងាររបស់ពួកគាត់ហើយនឹងចំណាយពេលកាន់តែតិចចុងក្រោយ Decentralize យើងនិយាយជារួមមិនមែននិយាយនៅក្នុងការគ្រប់គ្រងអគ្គិសនីនៅក្នុង local ទេ international global គឺគេធ្វើរួចហើយ consumer កន្លងមកគាត់ប្រើប្រាស់អគ្គិសនីដោយទទួលបានការផ្គត់ផ្គង់ពីរដ្ឋពីក្រុមហ៊ុនឯកជនដែលគាត់ invest ទៅលើការផ្គត់ផ្គង់អគ្គិសនីប៉ុន្តែបច្ចុប្បន្ននេះឃើញថាការប្រើប្រាស់របស់គាត់ហ្នឹងវាគ្រប់គ្រាន់វា stable វា reliable ហើយការផ្គត់ផ្គង់ហ្នឹងរហូតដល់គេលើកទឹកចិត្តឲ្យ consumer គាត់បង្កើតធម្មពលដើម្បី inject power ហ្នឹងត្រឡប់មក grid system វិញដែលអាចឲ្យគាត់លក់ត្រឡប់មករដ្ឋវិញក៏ដូចជាក្រុមហ៊ុនវិនិយោគអគ្គិសនីហ្នឹងដោយខ្លួនឯងដោយប្រើ Rooftop Solar អ្នកខ្លះគាត់ធ្វើដល់ hydro ទៀតក៏មានដែរគាត់ប្រើប្រាស់អត់អស់ហើយគាត់ inject ត្រឡប់មកវិញ VP.Start, innovation through technology.